សួស្តីអ្នកនរអគ្នាវិលត្រឡប់មកជាមួយវីដេអូថ្មីដែរថ្ងៃនេះខ្ញុំធ្វើការ review game ថ្មីមិនថ្មីទេវាចេញយូរហើយដូចចេញផ្ទាំងខែ10អីខ្ញុំផ្លិចមើលហើយ game របស់ក្រុមហ៊ុន PUBG គេហៅស្អី Growfire Legion ឥឡូវនេះគេរបៀបប្រៀបលេងនិយាយទៅមិនខុសគ្នាពី PUBG ហ្មងនេះដល់បូតុងខាងឆ្វេងយើងសម្រាប់ជារត់ទៅមុខទៅក្រោយដល់ពេលអានៅក្នុងស្តាមយើងរេងាកចុះងាកឡើងនៅកន្លែងដាក់ item អានេះងាកមកស្តាមយើងនិយាយទៅយើងធ្វើតាមគេដាក់នោះគេដាក់របៀបនិយាយទៅគេដាក់របៀបឲ្យយើងធ្វើតាមងាកឆ្វេងងាកលើចុះក្រោមវាមិនដូចមិនពិបាកទេណានេះដើរទៅមុខដើរទៅក្រោយវាជាគេហៅអ្នកខ្លះគេថា PUBG Line មិនហ៎តែខ្ញុំដូចមិនមែន PUBG Line ទេព្រោះខ្ញុំឃើញគេដាក់ Crossfire ហើយមានអ្នក download ច្រើនដែរនៅក្នុង Play Store ខ្ញុំឃើញគេ download លេងនឹង5លានអ្នកហើយនោះទៅបាញ់គេឲ្យវាជាសម្រាប់កូនដាក់នៅឆ្ងាយគេមាន scoop គេទៀតនិយាយទៅដូច PUBG សិនទាំងអស់បាទអានេះ graphic របៀបតុកតាបាទ PUBG ហ្នឹងអានោះមនុស្សសតហ្នឹងអានេះដូចតុកតាស្តៀង rule ហើយជា game នេះគេបញ្ចេញចង់ប្រកួតប្រជែងជាមួយ rule ប្រមើលតើ graphic ស្តៀង rule ដែរណោះគេឲ្យដើរតាមនេះទៅគេបរៀនធម្មតារបៀបជួលលេងមុនដំបូងខ្ញុំទើបដោនឡូតលេងដែរតែឃើញមាន YouTube channel មួយចំនួនធំធ្វើវីដេអូរួចហើយប៉ុន្តែ channel ខ្ញុំប្រហែលជាធ្វើក្រោយគេក៏មិនដឹងដែរប៉ុន្តែມັນជាអ្វី transfer សម្រាប់អ្នកណាមិនតាន់បានលេងអីក្រិនចង់ឲ្យដោនឡូតលេងធម្មតាព្រោះអានេះពួក Battle Royale ខ្ញុំជឿចិត្តលេងហ្គេមបាញ់គ្នាយ៉ាងឯងដូច Cyber Hunter ឬអីខ្ញុំអាចលេងដែរប៉ុន្តែភីចាំលេងមិនសូវឈ្នះទេBattle Royale លេង Squad Mode តោះ Start 120នាក់មានហោះមានអីមើលទៅម្យ៉ាងដែរ Graphic វាដូចគួរសមដែរតាឡូយតាអូនៅក្នុងយន្តហោះទៀតអានេះនៅក្នុងយន្តហោះតែម្ដងអត់មានដូច PUBG គេនៅលើដីសិនអូនេះបើក្រិតយន្តហោះហើយបើក្រិតយន្តហោះរួចលោតចុះទាំងអស់គ្នាបណ្ដោយខ្ញុំមានកន្លែងលោតចុះអានោះកន្លែងគេដាក់ឲ្យបើកមីកមីក្រូហ្វូនប៉ុន្តែខ្ញុំខ្ជិលបើកមីក្រូហ្វូនព្រោះខ្ញុំទើបលេងម្នាក់ឯងម៉ាប់វាដូចទូចទេទើបមិនសូវធំមែនអានោះកន្លែងលោតលេខ1លេខ2លេខ3ចុះមាន3នាក់ស្គាត់Squad គូត4អានេះមាន3ហើយជាគ្នាតែ3នាក់ឯងនោះចុះឯងអូកាប់កាប់លយដល់ឡាយប្រូទាំងអស់គ្នាអូហាលយវាជាបានទៅមុខទៅក្រោយអានេះលយឆាត់យងទៀតណាអូញាក់សាច់ game នេះមកទៅស្បាយម្យ៉ាងដែរបើមានគ្នាលេងប្រ
ោះឥឡូវអា game Battle Royale វាមានច្រើនមែនមាន PUBG មានអីនិយាយទៅមានច្រើនមានច្រើនមែនទេណានិយាយទៅអ្នកនរគ្នាអាច download ដាក់តើ Battle Royale គឺវាចេញមកមិនចេះតិចទេប៉ុន្តែអាស្រ័យលើយើងលេងដែរហ្នឹងព្រោះអា graphic វាខុសគ្នាដោយអាខ្លះយើងលេងដូចធម្មតាខ្ញុំថា game អស់មាន rule ឯ graphic វារស់រវើកហើយចង់ណាវាក៏លៀងលឿនដែរបាទនេះតាមកម្រិតខ្ញុំឯណាបតែក្រៅរូបវិតកតាបើ PUBG វាម្យ៉ាងដែរ PUBG វាបៀបមនុស្សលេងសុតសុតបណ្ដា PUBG ខ្ញុំលេងមិនសូវឈ្នះទេមកនេះខ្ញុំលេងតែ Free Fire ព្រោះមានអ្នកនិយាយទៅឲ្យតែខ្ញុំបើកទៅមានអ្នកប្រមូលលេងច្រើនមិនឆ្ងាយខ្ញុំអាចលេង Free Fire ឥឡូវខ្ញុំ download អានេះលេងហើយជិះលេងអានេះទៀតយេតើយើងលេងមកសប្បាយកំៃតលេងអត្រាតារាលនាំថា3អីព្រោះអាហ្គេមណាដែលថ្មីសម្រាប់យើងគិតថាថ្មីយើងអាចលេងបានយើងចូលលេងតែមានតែអីហ្នឹងនិយាយពីហ្គេមនេះវិញគេបាញ់គ្នាយើងអស់មួយហើយសោះពីរនាក់វាមានសញ្ញាកំភ្លើងដែរតាបាញ់មកពីខាងណាបាញ់មកពីខាងណានោះវាមានក្រហមក្រហមលោតនិយាយទៅដូចតា PUBG ហ្នឹងតែពេលគេបាញ់កំភ្លើងវាចេញសញ្ញាក៏ឬកំភ្លើងបាន snap snap អីនេះវិញវិញ snap មួយទៀតអេស្មាមនុស្សឃើញក្បាលមិញស្មាមនុស្សចាមែនមនុស្សរត់ទៅទៅត្រង់ឆ្កើតអត់តែមានកបោរកបោអត់តែបានដូចអត់មានកបោបាក់មានឈាមតែខ្ញុំទៅដើមអត់ដឹងគេខ្ញុំតាំងប្រគ្នាយើងស៊ីអស់ហើយដឹងដើរលំងាយឯងដឹងតាំងឃើញមានកបោបមានឈាមទៅទៀតហើយ Here we go មានគេបាញ់គ្នានោះលោតលោតអ្នកស៊ីនិយាយទៅដូច copy កពុំពី PUBG បដ ாய் បណ្ណាកន្លែងដាក់កំភ្លើងកន្លែងអីស្ដៀង rule of survival មកគេបាញ់គ្នានៅមុខ2នាក់ Sway Sandstorm will explain in 2.0 នេះមើល scoop ដាក់មួយឈិនបៀងអូឈាមចេញពីបៃតង2ក្រាំងាប់មានអីស្នាមដែរតាប៉ុន្តែបែរជាបតអីដឹងព្រោះមិនដបងធម្មតាអត់តែគេមិនដបងគេចូលមិនដបងគេដាក់ឲ្យយើងស៊ីបតដើម្បីឲ្យយើងមានដល់ពេលស៊ីបតវឹកទៅមានអារម្មណ៍លេងទៀតធ្វើយើងមានអារម្មណ៍លេងទៀតដល់ពេលយូរគេដាក់មនុស្សយើងលេងបានស៊ីហើយនឹងគេបាញ់គ្នាទៀតអូប៊ូមស៊ូនផ្ទុះក្របែកអូមែននំដូចក្បាលហោះតលែកក្របែកហ្នឹងភ្លឺឡើងចាចពេញទៅភ្នំពេញទៅអីហ្នឹងណោះនេះមនុស្សមួយទៀតអូនោះត្រូវមួយហើយម៉ែឈាមគេលោតពើបៃតងដូចឈាមពួកអេលៀនត្រូវ2ក្រាប់2ក្រាប់បាញ់អត់ត្រូវទៅឲ្យចិត្តបដ້ອຍ3ណោះណែគ្នាម្នាក់ទៀតដាច់ម៉ែបាត់ប៉ះហើយឈាមពើបៃតងអត់មានមនុស្សទេឈាមពើបៃតងអូខេ
K5 DBU 88 MP មិនស្ដាប់អត់ក្រាប់យក MP បាន40 44ក្រាប់នោះមួយទៀតណានៅលើមួយមេឃបាញ់មិនដល់នោះបាញ់ត្រូវត្រូវចិញ្ចៀមម៉ែរះលើប្រហែលក្រាប់រេដូច PUBG ហ្នឹង PUBG ខ្ញុំបាញ់ខ្ញុំនិយាយទៅខ្ញុំអត់សូវចេះលេង PUBG តែពេលបាញ់វារេឡើងអីនេះកពួននេះបាញ់ងាប់ដែរតារឿងវល់វល់អត់ដូចទៅលេងមិនដបងរឿងវល់បន្តិចហ៎មាន IC ខ្លះផង M239 ត្រីមាន10ក្រាមគ្មាន IC ផងអូនូ90អូនូ C ក្រាមទៀត100ជាងតោះ let's go យើង Pro let's go នោះឡានប៉ារ៉ាទៀតឡានតាហានចោលអីនេះមានឈាមអត់មានឈាមអត់មានបេតអេកបេតអេកក៏អត់ឈាមក៏អត់មើលទៅតក់របស់គេហើយក្លីបដែរតាឥឡូវវាទៅចាញ់2,800ថាឈាមតិចគេមានអ្នកលេងច្រើនហើយព្រោះឥឡូវមានអ្នកដោនឡូតលេង5លានជាងអីសម្រាប់ពួក Android iOS ហើយមានអ្នកលេងទៀតគេមានស្មារតីទូចស៊ីធំដែរនោះមកជីជាងណាបាញ់អត់ត្រូវក្រាប់ផ្លាតដល់ពេញទៅនឹងគ្មានត្រូវទេលុតចុះបាញ់ហ្នឹងអឺដូចផាប់ជីមែនទៅពេលលុតចុះធ្លាក់បាក់កងាប់កពោជួយប្រងយកកាន់ខ្ទេះឆាទៀតអូគេជួយសណោមណាតាជួយរីសាជាមែនម៉ែសាជា20ណែមិនទៅណែបាត់នេះគីឡានទៅទៀតសា62នេះ61នេះអូក្របៃធ្លាក់លបិញភ្នំទៅហើយយើងគេទៅជីជីមិនដឹងទៅដល់ណាដល់ណីទេនេះមិនដឹងស្គាល់ map ច្បាស់ប៉ុន្តែឃើញដូចតិចទូចដែរហ្នឹង map ដូចមិនស្អាតធំហ្មងនេះ map ផែនជប៉ុន Free Fire ហ្នឹងឃើញ map កន្លែងមានតែប្រមាណអូ Fluel is low មកសាំងមកដែរបែរត្រូវចុះរុញឡានចុំមកផ្ទះនេះផ្ទះមានចំហាយពិឃាតអីចេញផ្សែងមានចំហាយពិឃាតហើយចេញផ្សែងចូលយ៉ាអូតែស៊ូមប៊ីបាញ់យើងបាញ់25ទុយមេស៊ូមប៊ីកាន់អីធំហ្នឹងអត់មាន IC យងបាញ់ស៊ូមប៊ីហ្នឹងអត់ដូច Free Fire វាក់ថ្មី Free Fire វាក់ថ្មីបាញ់ស៊ូមប៊ីហ្នឹងមានរបស់ C មានឈាមមានកាបូបអាវាក់នេះរកតែបានកាបូបមួយហ្នឹងបាញ់ងាប់មេស៊ូមប៊ីឯង
មែនចូលយើងចូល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 នេះអូសតាមេអូបាញ់ងាប់ផ្ទុះឡើងប្រសាទអូចេញច្រាមកងាប់ហើយអឺខ្វាយងាប់បានណោះញ៉ាំអត់ទាំងពីរនេះស៊ុំមីលើចិត្តអីនោះដេកស្អាតអូស៊ីបាន4អរគុណច្រើនអ្នកនរគ្នាបើសិនបញ្ចិតសូមចុច like subscribe ម្នាក់មួយផងអរគុណ